ក្រសួងសុខាភិបាលបានប្រកាសឲ្យដឹងនៅព្រឹកថ្ងៃអង្គារទី14ខែកក្កដាឆ្នាំ2020ថារកឃើញអ្នកកើតជំងឺកូវីដ19ចំនួន9នាក់ថ្មីបន្តបន្ទាប់ដែលជាករណីនាំចូលពីប្រទេសអារ៉ាប៊ីសាអូឌីតយោងតាមសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងសុខាភិបាលបានដឹងថាអ្នកទៅប្រកឃើញកើតមានជំងឺកូវីដ19នេះជាអ្នកដំណើរមកពីប្រទេសអារ៉ាប៊ីសាអូឌីតកាលពីថ្ងៃទី10ខែកក្កដាឆ្នាំ2020កន្លងទៅនេះអ្នកជំងឺទាំង9នាក់នេះត្រូវបានពិនិត្យរកឃើញជំងឺកូវីដ19កាលពីថ្ងៃទី13ខែកក្កដាឆ្នាំ2020 ហើយត្រូវបានបញ្ជូនទៅសម្រាប់ព្យាបាលនៅមណ្ឌលសុខភាពចាក់អង់គរអ្នកជំងឺទាំង9អ្នកនេះរួមមានបរតជនជាតិខ្មែរអាយុ24ឆ្នាំមានអាស័យដ្ឋាននៅភូមិមួយសង្កាត់ច្រាំងចម្រេះខណ្ឌរិទ្ធានីភ្នំពេញបរតជនជាតិខ្មែរអាយុ25ឆ្នាំមានអាស័យដ្ឋាននៅភូមិកំពង់ត្រឡាញ់ខុំកំពង់ត្រឡាញ់ស្រុកកំពង់ត្រឡាញ់ខេត្តកំពង់ឆ្នាំងបរតជនជាតិខ្មែរអាយុ29ឆ្នាំមានអាស័យដ្ឋាននៅភូមិតួតោកខុំកំពង់លួងស្រុកពញាលឺខេត្តកណ្ដាលបរតជនជាតិខ្មែរអាយុ26ឆ្នាំមានអាស័យដ្ឋាននៅភូម ពេលឃុំកងស្រុកត្បូងឃុំខេត្តត្បូងឃុំបរតជនជាតិខ្មែរអាយុ27ឆ្នាំមានអាស័យដ្ឋាននៅភូមិសោយមួយឃុំប៊ូសមួយស្រុកក្រូចឆ្មាខេត្តត្បូងឃុំបរតជនជាតិខ្មែរអាយុ28ឆ្នាំមានអាស័យដ្ឋាននៅភូមិ6ឃុំរកាខ្នុលស្រុកក្រូចឆ្មាខេត្តត្បូងឃុំបរតជនជាតិខ្មែរអាយុ28ឆ្នាំមានអាស័យដ្ឋាននៅភូមិស្វាយឃ្លាំងឃុំទីតក្រូចឆ្មាររខេត្តត្បូងឃុំបរតជនជាតិខ្មែរអាយុ26ឆ្នាំមានអាស័យដ្ឋាននៅភូមិតួសម្បត្តិឃុំថ្មី ឯកឧត្តម30ឆ្នាំមានអាស័យដ្ឋាននៅភូមិវិហិសសម្បូខុមរកាពาะ5ស្រុកដប ung ឃុំខាត់ដប ung ក្រសួងសុខាភិបាលបានបញ្ជាក់ថាបរិរងទាំង9អ្នកខាងលើជាអ្នកធ្វើដំណើរតាមជើងហោះហើរមកពីប្រទេសអារ៉ាប៊ីសាអូឌីតនិងបានបន្តជើងហោះហើរពីប្រទេសម៉ាឡេស៊ីមកដល់កម្ពុជានៅថ្ងៃទី10ខែកក្កដាឆ្នាំ2020វិលីមម៉ោង17:00ដល់25នាទីល្ងាចវត្ថុសំណាក់លើកទី2របស់ពួកគាត់ໄດ້បានធ្វើវិភាគដោយវិជាស្ថានប៉ាស្តាកម្ពុជាទទួលបានលទ្ធផលវិជ្ជមានវីរុស ពី2020ហិបច្ចុប្បន្នអ្នកជំងឺទាំង9អ្នកខាងលើនេះត្រូវបានដាក់ឲ្យសម្រាកនៅមណ្ឌលសុខភាពចាក់អង់រ៉េរិទ្ធិនីភំពេញរីឯអ្នកដំណើរចំនួន70អ្នកដែលធ្វើដំណើរតាមជើងហោះហើរជាមួយអ្នកវិជ្ជមាន virus covid 19កំពុងត្រូវបានបន្តធ្វើចតាល័យស័កចំនួន14ថ្ងៃនៅមណ្ឌលចតាល័យស័កចម្ពោះថ្ងៃ1ក្នុងរិទ្ធិនីភំពេញក្នុងចំនួនអ្នកដំណើរ80អ្នកដែលបានធ្វើដំណើរមកពីប្រទេសអារ៉ាប៊ីសាអូឌីតក៏មកដល់ត្រឹមថ្ងៃទី14ខែកក្កដាឆ្នាំ2020មានអ្នកជំងឺ covid 19សរុបមានបរិរងចំនួន24អ្នកដែលបច្ចុប្បន្នកំពុង បាននៅមណ្ឌលសុខភាពជាអังกฤษរិទ្ធានីព្រំពេញសូមជម្រាបថាកទឹកត្រឹមម៉ោង7:00នាទីព្រឹកថ្ងៃទី14ខែកក្កដាឆ្នាំ2020កម្ពុជារកឃើញអ្នកមានជំងឺកូវីដ -19 សរុបចំនួន165នាក់ក្នុងនោះស្រ្តី40នាក់និងប្រុស125នាក់អ្នកព្យាបាលជាសះស្បើយសរុបទូទាំងប្រទេសមានចំនួន133នាក់ស្រី39នាក់និងប្រុស94នាក់និងអ្នកសម្រាប់ព្យាបាលនៅមន្ទីរពេទ្យរដ្ឋមានចំនួន32នាក់